ដឹងឬអត់ទោះក្រុងរាពណ៍ស្រឡាញ់នាងសីតាប៉ុណ្ណាក៏មិនអាចដណ្ដើមចិត្តស្នេហាដែលសីតាមានទៅលើព្រះរាមត្រឹមជាទូក្បត់ជាទូកំសត់ស្នេហ៍កំដរភាករឿងចុងក្រោយបាត់ខ្លួនក៏គ្មានអ្នកណាចងចាំដូចណាគេដូចមិត្តភក្តិអ្នកទាំងអស់គ្នាអញ្ចឹងឃើញគេឆ្លោះគ្នាតិចតួចជ្រៀតជ្រែកតែចុងក្រោយគេត្រូវគ្នាវិញដឹងឬអត់ដឹងឬអត់ Gainsbourg លើកស្ទួយវប្បធម៌ខ្មែរឡើងដល់កម្រិតពិភពលោកមហាព្រឹត្តិការណ៍ទស្សនីយភាពសិល្បៈវប្បធម៌ Gainsbourg គុនខ្មែរមកលើកនេះពិតជាមិនធម្មតាទេអ្នកទាំងអស់គ្នាដឹងតែក៏ក្រៅទៀតហើយជាមហាព្រឹត្តិការណ៍ដ៏ធំជាងគេបង្អស់ដែលមិនធ្លាប់មានពីមុនមកនៅក្នុងស្រុកខ្មែរហើយនឹងមានជាការសម្ដែងរបាំបុរាណខ្មែរយើងជាច្រើនទម្រង់អ្នកទាំងអស់គ្នាសុទ្ធសឹងតែជារបាំដែលយើងមិនសូវជាងាយនឹងបានឃើញអ្នកទាំងអស់គ្នាប៉ុន្តែមហាព្រឹត្តិការណ៍នេះគឺបាននាំយកមកឲ្យអ្នកទាំងអស់គ្នាបានឃើញទាំងអស់គ្នាអញ្ចឹងខ្ញុំសង្ឃឹមថាយើងនឹងចូលរួមកម្មវិធីនេះទាំងអស់គ្នាដើម្បីជួយផ្សព្វផ្សាយនិងលើកស្ទួយវប្បធម៌ខ្មែរយើងនៅថ្ងៃទី15ខែឧសភាឆ្នាំ2025នៅទីលានកោះពេជ្រ។